សូមព្រះគុណម្ចាស់និងញាតិញោមពុទ្ធបរិស័ទត្រង់ត្រាប់ស្ដាប់នៅព្រះធម៌ទេសនាដែលសម្ដែងដោយព្រះគ្រូធម្មវិបស្សនាកេតុធម្មោសំប៊ុនធឿនដូចតទៅ។ យើងអត់សួរគាត់ទេ បើយើងសួរពីវិន័យ ហើយទទួលជាមួយទេ បើសួរពីគោលធម៌ ហើយទទួលជាមួយទៀតណា បានបីបន្ទូដែរណា អាសួរសារណាត់វាសិតមួយម៉ាត់ចឹងទៅ គេនិយាយបានកន្លះបន្ទុទៀត អាពុទ្ធវត្តកន្លះបន្ទុទៀត និយាយពីអាណាមិយកន្លះបន្ទុទៀតទេ។ អញ្ចឹងបានន័យថា ធម៌ដែលមិនតាក់ទងនិយាយសោះ អត់និយាយសោះ គាត់ប្រាប់ថានិយាយធ្វើធម៌កើតអី ដូចកណាប្រឡងឡងមកអញ្ចឹង សួរថានិយាយធ្វើធម៌កើតនៅខ្លះ គាត់និយាយស្ដាប់ហើយ បានយើងទៅសួរដល់ទៅទៀតថែមទៅ។ អញ្ចឹងធម៌អនុវត្តក្នុង7ណា 7ហ្នឹងគឺប្រជុំចុះនៅត្រង់លំហាត់សមាធិ សិលកនៅក្នុងសសៃកនៅក្នុងសិលក្នុងណា អញ្ចឹងវាដូចជានៅដដែលណែហា តែយើងមានរុក្ខជាតិវាច្រើន ប៉ុន្តែដល់ពេលគិតទៅគិតមកនៅដដែល គាត់ផ្លាស់ពាក្យនិយាយ គាត់ឲ្យគ្រូនឹងមានផែនការងារឲ្យប្រកប ឲ្យមានទេសនាវិន័យខ្លះទៅ គ្រូហ្នឹងឲ្យមានទេសនាបញ្យល់កូនសិស្សវិកលខអំពីពុទ្ធវត្តខ្លះទៅ អំពីសាសនៈទេសខ្លះទៅ អប់រំកូនសិស្សកាយកម្មវិច័យកម្មនៅខាងសិលធម៌នៅសង្គមនេះ ដើរទៅបត់បែនតាមសង្គមយ៉ាងនេះអីយ៉ាងនេះខ្លះទៅ ឲ្យចេះសម្អាតបាត ចេះសម្អាតបង ចេះកោសោះកាត់ទុកមាត់ដាស់ជើងប្រើដឹក គិតទៅវាមានអីប្លែកអញ្ចឹងណា មានអីប្លែកអត់? គ្រូទៅមើលទៅរៀន7មុខមកគ្រប់អត់ ចាំមិនទៅគ្រូណាបើកទៅលើខាទៅ អាហ្នឹងចែកហ្នឹងទៅ អាត្មានៅខាងអនាម័យបានពេមើលបច្ចុប្បន្ន គឺថាយើងសម័យខ្លះគាត់នឹងតាមរៀនតាមបាត់ហើយក៏ចាប់ទៅទៅវាអីតោះ អញ្ចឹងយើងសម័យខ្លះ ជាអាណាស្មានហ្នឹងនឹងសំដែងខុសផ្សេងទៅវិញ ដើម្បីគឺជំនឿដល់ការសិក្សានៅក្នុងជំនឿនេះ ចង់សម្ដែងពីសង្សារឡោ ដើម្បីជំនឿដល់ស្មារតីក្នុងការបប្រតិបត្តិធម៌ ហើយនឹងធម៌បប្រតិបត្តិដើម្បីចេញចាកសង្សារឡោ យើងត្រូវស្គាល់នៅសង្សាររបស់អបអត់ ហើយនឹងវាជាត្រូវចេញដកខ្លួនចេញពីសង្សារទៅឲ្យប្រកបក្នុងអស់សង្សារទៅបាន យើងត្រូវតែប្រទេសហើយកុំឲ្យសម័យក្នុងចិត្តទៀត តែសម័យសម្បើសម័យក្នុងចិត្ត បើទោះជាយើងមិនអាចទៅចេញពីចិត្តបាន។ ដូច្នេះសង្សារវត្តវាបានខ្សែខ្សាជាហើយ អញ្ចឹងត្រូវសិក្សាអំពីសង្សារវត្ត សង្សារនិងវត្ត វត្តទៅជាសង្សារវត្ត សង្សារនឹងប្រែថាអន្តោអន្តោទៅអន្តោមក វត្តដាក់ប្រែទៅ។ ដូច្នេះនិតិការខ4ដែលលើកចិត្តដែលលើកចាត់ទុកថាជាសង្សារវត្តនោះ គឺនិតិការ4គឺចិត្ត ទី2ជារី ទី3ជាទុ ទី4អ្នកណា ហើយខាងសង្ឃនិកាខ្លះគឺការគាត់ព្រះ អញ្ចឹងពេលថាទី1ជាទៅប្រែថាកំណើត ដល់ពួកសត្វទាំងអស់ដែលបានកឡើងនៅរូបធម៌មានប្រពូជរៀនតាមវាទាំងអស់គ្នានឹងហើយទៀត ការកើតឡើងនៃជាតិមានលក្ខណៈកំណត់តគ្នា នៅក្នុងគម្ពីរព្រះពុទ្ធសាសនា ជាតិនេះមានលក្ខណៈកើតទៅដល់ពពួកគេហៅថាពពួកសត្វដែលមានជើងពីរជើង4ជើងច្រើន និងសត្វអត់ជើង សត្វខ្លះចូលទៅក្នុងទឹក ដូចជាសត្វមាន់ សត្វជើងពីរ ដូចជាទា សត្វជើងពីរក៏ឡើង បានទៅជាសួរខ្លួនសួរប្រាក់មានដៃមានជើងមានស្លាបមានពពុះមានមុខមានមាត់អីសពសារពេលចឹងទៅបានញាក់ទៅមកសត្វខ្លះគឺជាសត្វឧបទ្ទវកើតដោយផលនិស័យជាល្អនិងអាក្រក់ដូចជាសត្វដែលកើតក្នុងនរកឬក៏ប្រែសត្វនោះមិនមានក្នុងផ្ទៃម្ដាយទេគឺឧបទ្ទវកើតទៅតាមផលសត្វជានេះឲ្យចំណែកបានទៅស្ដាយជើងមុខមាត់រួមកើតទៅកើតទុកវេទនាខ្លះទៅពេញហេតុខ្លះទៅទឹកបាខ្លះបាត់បាយបាយខ្លះបោះក្នុងផ្ទះរំទុកវេទនាចឹងទៅតែឡើងធំធៀមមកឬក៏សត្វខ្លះដូចជាកើតទៅទៀតបាដូចជាប៉ុន្តែកើតដោយវិធីណាក៏ដោយក៏រំដោយទុកវេទនាទាំងអស់យើងនិយាយជាក់ស្ដែងពីកំណត់មនុស្សនិងកំណត់សត្វដែលចូលទៅចាប់បដិសន្ធិនៅក្នុងជាតិម្ដាយចឹងស្រីម្ដាយនេះមិនជាបន្ទុកមួយដែលអាប់អមទេហើយក៏មិនមែនជាគេហៅថាកតាខែទៅពីក្រោមដ៏ល្អមានតហាដកឬក៏មានលទ្ធិវិទ្យានោះទេអត់ទេទេតែពញារបស់សត្វចូលទៅចាប់បដិសន្ធិព្រាមបានន័យថាពញាដែលសល់អំពីមុនមករឿងការយកដៃជួយទៅនៅសល់វិញ្ញាណនេះដែលហៅថាវិបាកវិញ្ញាណគឺវិញ្ញាណនឹងឯងមកចាប់ឲ្យសន្ធិបន្តតែតាមអំណាចកម្មតាក់តែងវិញ្ញាណនឹងឲ្យមកហើយតែពេលវិញ្ញាណចូលមកដល់ក្នុងភូមិម្ដាយក៏រលឹកចិត្តរលឹកលើគណៈហើយទៅកើតឡើងចូលមកដល់ហ្នឹងលោកហៅថាត្រូវវិញ្ញាណអូប្រពន្ធក៏ថាដំណរតពុកទៅសាក់មកកាត់មកដល់ពេលវិញ្ញាណចូលមកក្រោកបានមកសក់លឹកកើតឡើងវិញគណៈចាស់នេះហៅប្រវត្តិចាស់នេះប្រវត្តិនឹងអង្គចាស់អង្គនៃពុកទីចឹងគឺព្រះអង្គនៃពុកនឹងបាននៅថាវិញ្ញាណនឹងឯងជាតួកំណើតវិញ្ញាណឯងហើយដែលសម្រាប់ដល់នៅចិត្តទុក្ខបាបយ៉ាងទាំងអស់ជាបន្តបន្ទាប់រាប់រយនៃឆ្នាំនេះតិចហ្នឹងប្រវត្តិចាក់យើងឯងតែសម្រាប់រងនៅវេទនាទាំងឡាយនេះទៅដែរបានចំបានតទៅជ្រុះបដាឡើងក្នុងសម័យនោះលោកបាននិយាយថាសត្វទៅរចាត់ទៅទាំងទីក្នុងទៅម្ដាយដែលស្ថិតនៅ7ថ្ងៃមានពណ៌ដូចជាព្រៃងឬក៏ដូចជាក្បោះពូមានពណ៌អញ្ចឹងហើយទៅឆ្ងាយណាស់បើសិនទៅធ្វើសេចក្តីប្រៀបធៀបប្រមាណនេះបាក់វិញមួយដៃយើងបែងចែកជា8ជំនាញហើយយើងត7ជំនាញទៅសល់មួយជំនាញមួយជំនាញនេះស្មើនឹងកសែតក់មនុស្សដែលកើតនៅក្នុងបច្ចៈប្រទេសហើយយកកសែមួយជំនាញហ្នឹងយកមកបែងចែកជា8ជំនាញវិញហើយត7ជំនាញលើតមួយជំនាញដូច្នេះស្មើនឹងទៀតថាបាក់វិញមួយដៃបែងចែកជា16ជំនាញត15ជំនាញហើយទុកមួយជំនាញប៉ុណ្ណាប្រមាណប៉ុណ្ណាឬរួមចែរបស់សត្វដែលកាត់ដោយប្រភេទដំបូងនៅក្នុងផ្ទៃម្ដាយក៏ប្រមាណប៉ុណ្ណោះមានពណ៌សដូចជាសត្វទៅស្ដោះឬក៏ដូចជាព្រៃងោហើយក្នុងពេលហ្នឹងមានរូបទៅមានបាច់ដូងមួយហើយមានចាយមួយហើយមានទេពមួយបើសិនចំណុចទេពេលហ្នឹងអត់កើតទេពេលហ្នឹងបងលឹងមិនកើតទេឲ្យលឹងមិនកើតទេកើតតែបេះដូងហើយនឹងចាយពេលទៅពេលប្រាស់មកកើតនេះតាមមកទៅហើយនឹងតាមមកទៅហើយបើធ្វើស្រីកើតក្នុងពេលហ្នឹងបរោះអត់កើតទេកើតមកជាស្រីហើយបើបរោះស្រីអត់កើតទេមកកើតឡើងជាបរោះនឹងពេលហ្នឹងមកប្រាប់ឲ្យកើតឡើងជាហ្នឹងគេហៅកម្មជាបច្ច័យតាមមជ្ឈឬនឹងតាមទីតាមដល់បានប្រមាណ7ថ្ងៃកន្លងមកគឺរូបនឹងកាន់តែប្រហមកាន់តែធំបន្តិចគឺខ្លាយធំបន្តិចខ្លាយហើយវិញ្ញាណវាជ្រៅទៅក្នុងហ្នឹងបានយើងនិយាយថាតើវិញ្ញាណវាប៉ុណ្ណាបើពិតជាមនុស្សតែការឡើងចំណាស់ហ្នឹងហាក់ដូចជាវិញ្ញាណក៏ប៉ុណ្ណឹងដែរតែរូប នឹងសោយអញ្ចឹងវាមានខណាមានវានៅក្នុងរូបប៉ុណ្ណឹងហើយវានៅតែប៉ុណ្ណឹងរូបប៉ុណ្ណាគឺវិញ្ញាណវិក្រមនៅក្នុងតែប៉ុណ្ណឹងទទួលបានប៉ុណ្ណឹងហើយមកផាត់មកស្គាល់វិញក្រហមចឹងមកផាត់មកបាន7ថ្ងៃទៀតមករៀនជំរាបប្រហែលជំរាបខាច់ឬក៏ជាជំរាបសម្ពុតហើយទៅឡើងជំរាបតែរយៈតែដំបូងអង្គពុទ្ធៈអតិទី2ចូលដល់ទី3ហើយទៅជំរាបដូចជាដំតាមចឹងប្រទះទៅតែមិនមែនធំទេទៅទេបាន7ថ្ងៃទៀតនេះចិត្តតែចេះតែចម្រើនឡើងតាមនឹងត្រង់អាហារដែលបរិភោគចូលទៅនឹងបានចូលទៅចិញ្ចឹមដុំសាច់ហ្នឹងឲ្យរីកចម្រើនឡើងជីវិតចេះតែមានការរស់ទៅដោយសារមានការឧបត្ថម្ភនិងគឺសង្ខារធម៌ជនបានធ្វើឲ្យអភិអភ័យជាតិបន្តទៅតបន្តដល់ផុតពី7ថ្ងៃមកដុំបានទៅដុំដូចជាទឹកងំ28ថ្ងៃតូនទៅនៅក្នុងគុំម្ដាយមានដុំទៅដុំហើយបាន7ថ្ងៃមកទៀតបានដុំតបត្រាមគេហៅមេឃក៏បានដែរមេឃថ្ងៃដុំហ្នឹងគឺសម្រាប់បាយគឺជឿនក្តាមមានត5លើ5បានទៅហៅបញ្ចតាថាបញ្ចនិតាថាតាថាហ្នឹងប្រែចំណែកបញ្ច5អញ្ចឹងយើងដោះឡើងមិនควរយើងទាំងអស់ទៀតទាំងខ្ញុំណាទាំងព្រះអង្គទាំងយុវតាដូចជាតែយើងទៀតអស់ហើយតែគុំទៅចាំរបស់ក្នុងបច្ចុប្បន្នទេអតីតទឹកអស់ដល់បាន7ថ្ងៃទៀត10ថ្ងៃ7ថ្ងៃទៀត10វិធីប្រដាប់សម្រាប់ខ្លួនប្រដាប់សម្រាប់លុយដាក់ខោប្រសាតប្រសា7ថ្ងៃទៀត10ស្មុកជាងប្រសា7ថ្ងៃទៀតជាមហាប្រសា7 9ដង63ថ្ងៃគឺការឡើងយើងអត់ទេយើងផ្នែកជាចំណងអំណាចកាយចិត្តផ្នែកដោហើយគឺត្រូវជាប្រសាឡើងគ្រប់តារុកទៅទៅហើយចិត្តហើយនៅក្នុងហើយក្រោយនេះបាត់តំណាទៅនេះបាត់តំណាអង្គុយប្រដោមក្បាលសង្គមគឺជាការកំចាស់នៃទៅអង្គុយប្រដោមក្បាលសង្គមនៅក្នុងសុខចិត្តទៅទឹកបានគឺប្រទេសបាយជាគុណទៅលើប្រទេសលមុម្ដាយមានមុខបែរទៅរកស្អិនខ្នងម្ដាយមានខ្នងបែរទៅរកពុកម្ដាយហើយនៅប្រែប្រួលតាមចលនារបស់លោកតាមទៅដោយបែរសងទៅគឺនៅក្នុងចលនានេះទោះថាលំបាកប៉ុណ្ណាទៅណាលំបាកទៅថាលំបាកណាស់តែមិនដឹងធ្វើម៉េចមិនដឹងស្រែកប្រាប់ខ្លួនថាម៉េចបើខ្លួនវាអត់មានតម្លៃហើយខ្លួនវាអត់ត្រូវការស្រែកឡើងគឺមានលទ្ធភាពដើម្បីមិនដែលសុខចាក់ទៅអត់មានលទ្ធភាពមិនស្រែកប្រាប់ទៀតតែខ្ញុំជឿណាស់ខ្ញុំក្តៅណាស់ខ្ញុំពិបាកណាស់រំសុខទេនៅក្នុងពុទ្ធសាសនាតែប្រកបដោយរមុះដោយមកនឹងក្លិនហើយនឹងកម្ដៅសត្វសារភាពទាំងអស់គឺម្ដាយដូចទៅនឹងគេហៅថាភាពដូចអង្គគឺម្ដាយខពេញតទៅទាំងអស់ឡំតាប់ស្នាគឺទោះថាសង្សារវត្តនេះការចូលទៅចាប់ទៅក្នុងយតានេះតែតែជានិយមចង់បានតរជាតិតទៅប៉ុន្តែដូចជាណាហើយណាស់ក៏អស់ណាស់បានលើថាសង្សារទុកមកសង្សារវត្តមកទៅហើយជាតិទុកនៅអស់ប្រយន្តខែនៅចឹងនៅក្នុងទីនិមិត្តដែលព្រះអាទិត្យមិនអាចយកបានហើយមិនអាចជួយតបហើយមិនអាចបង្ហាញទៅបាននឹងរូបករណ៍មានមកក្នុងផ្ទៃណានេះយើងបានឃើញព្រះអាទិត្យប្រចាំទៅអស់ព្រះអាទិត្យប្រចាំជួយតទៅលើយើងផុតបាត់ទៅតែថាមិនអាចទទួលបានទេហាក់ដូចនៅណាស់នៅនេះទុកលើជំនឿការឡើងជុំអស់ខែ9ខែ10គឺប្រសូតចាស់ចូលនៅពេលប្រសូតនេះសល់ចាប់បវលសល់ចាប់បវលដើម្បីស្ដារកំយ៉ាងចុះទៅរកជាមេត្តាហើយប្រសូតទៅនៅខាងក្រៅគឺជាដំណឹងកិច្ចការដែលទៅអំពីគឺកម្ពុជាពីទៅយុទ្ធភាពទៅរឿងហុកហើយទៅពីប្រទេស មកជើងមកស្មាមកប្រាស់មកជើងវិញប្រាស់មកទាំងទួគឺថាតើគិតវាពញាបណ្ណាដូចជាបុគ្គលថាក្នុងខ្ញុំមួយម៉ាត់ទៅឬខិតមួយមាត់មួយទៀតឬស្លាប់ទៅអស់រយៈកាល7ថ្ងៃទៅខែខ្លះបាត់បាត់ពួកខ្លះនៅពេលដែលទៅទៅឯងស្លាប់ពញាបាទៅអ្នកខ្លះតែត្រូវសង្គ្រោះមេដាទៅវៈតែវៈទៅស្លាប់អូនបាត់ទៅទឹកវេទនាកើតឡើងចឹងសង្សារវត្តកើតឡើងហើយកណាមានរយជាតិផ្សេងមកខាងក្រៅក៏មិនតាមមានលទ្ធភាពដូចដើរខំអង្គុយអ្វីទាំងអស់អ្វីតែតែគេបង្រៀនឲ្យដើរឲ្យឈរឲ្យដេកឲ្យស្ងាឲ្យស៊ុយឲ្យទៅឲ្យឈាមសោះអត់មានលទ្ធភាពដល់ពេលមានលទ្ធភាពត្រូវការខ្លួនឯងត្រូវការខ្លួនឯងត្រូវការខ្លួនឯងការខ្លួនឯងសើខ្លួនឯងទៅខ្លួនឯងទៅនឹងត្រូវតែធ្វើសកម្មភាពថ្មីពីការនេះចិត្តទៅខ្លួនអ្វីធ្វើអស់ការសោះមានខ្ញុំដូចរំសាយប៉ុណ្ណេះឯងសត្វចង់សត្វបាត់ខ្លួនដែលចាប់ដល់អាការៈទាំង32គឺមានសក់រោមកញ្ចក់និងស្បែកសាច់សរសៃឆ្អឹងចូលនឹងស្អឹងតំងប៉ះតាវៈតែតែក្រៅវាទៅប្រាប់ពួកវាទៅពវៀនសមហាថ្មីអាហារចាសម្រាប់ផ្លែគឺគុំវាផ្លែសាច់ទៅផ្នែកផ្លែវាកំណត់ទៅសម្បត្តិទៅកម្អល់សម្បត្តិពួកខាងសារបស់ទាំង32នឹងឯងតែច្រើនអាស្រ័យជាក់តងគ្នាដែលមានស្បែកគាត់ទៀតជិះពេញមានទំនាក់ទំនងទៅព្រៀនប្រាំបានតែជារបស់មិនអាចសោះខាងក្នុងនេះដូចជាបុគ្គលយកខាងនេះយកមកចាប់ទៅខាងក្រៅតែបណ្ណាទៅយកខាងនេះយកបាត់អីយកពុទ្ធអីទៅយកមកឲ្យបាត់ទៅប៉ុន្តែរបស់ហ្នឹងជារបស់អីចាស់ហើយចំណែកគឺរក្សាខែតំតែរបស់អីឯងអស់ចាច្រើនណាស់ដល់ពេលមានលទ្ធភាពគឺខ្លួនឯងដើរខ្លួនឯងដើរធ្វើដូចនៅមិនបានទេក្រាមរួមត្រឹមតែទីប៉ុណ្ណឹងឯងកលឹមបាត់ផលិតទៅតាមផ្ទះកាត់ទីកាត់ការធ្វើស្រែធ្វើចម្ការជួនប្រែការឆ្លាក់ឬធ្វើសំណក់ឬក៏បាច់ធ្វើរចនាឬក៏ផលិតធ្វើគ្រូធ្វើពេទ្យសត្វសារធ្វើទាំងអស់ធ្វើសំគាត់ធ្វើយូរពីដឹកនាំនេះដឹកនាំទាំងអស់មានដើម្បីអ្វីគឺដើម្បីសន្សំទៅរួចឯងតែទៅខោអាវឲ្យរួចឯងទីដើម្បីទីបាយទីទឹកឲ្យរួចឯងទីដើម្បីធ្វើជាឲ្យរួចនឹងទៅរកង់ឲ្យរួចនឹងទីរកឡើងឲ្យរួចនឹងទីដើម្បីទៅឆ្នាំផុតដើម្បីទៅយើងតាជួយប៉ុណ្ណឹងឯងគឺថាតើមានប្រយោជន៍ប៉ុណ្ណាទៅការស្លៀកពាក់នឹងតើមានប្រយោជន៍ប៉ុណ្ណាទៅហើយអស់ការប៉ុណ្ណាទៅតំណាងបញ្ជាក់ទាំងអស់ទឹកមានពណ៌សម្លផ្សេងគ្នាយ៉ាងណាក៏ដោយទឹកជាខោទឹកជាអាវទឹកជាសារ៉ាមានតម្លៃទៀតនិងតម្លៃខ្ពស់យ៉ាងណាក៏ដោយវាគ្មានអ្វីក្រៅត្រឹមតែពីអំពីការពារក្តៅការពារត្រជាក់នោះរបបពោះទៅនឹងពោះធំហើយនឹងទេស្មាត់តែប៉ុណ្ណឹងទេដើម្បីតែប៉ុណ្ណឹងហើយការពារត្រឹមតែប៉ុណ្ណឹងអត់មានស្អីផងតែគេទៅមកអត់មានអីសំខាន់ទេសម្រាប់បញ្ជាក់ឥឡូវយើងទៅតាមណាទាំងអស់គ្នាមើលថាអាចទាំងអស់សម្រាប់បញ្ជាក់ទាំងអស់ទឹកជាមទូស្ដីទឹកជាមទូស្ដីគឺទូស្ដីតើដើម្បីអ្វីសូមបែបតែប្រឡាក់មួយរហូតនឹងថ្ងៃវល់លុយឬក៏ប្រឡាក់ច្រើនពេលព្រឹកសម្រាប់បញ្ជាក់ផ្សេងយ៉ាងនេះសម្រាប់បញ្ជាក់ផ្សេងពេលយប់ផ្សេងទៀតថាមានប្រយោជន៍ប៉ុណ្ណាមានប្រយោជន៍ត្រឹមតែល្អមួយតាមផ្លូវផ្នែកខាងក្រៅតែប៉ុណ្ណេះតែផ្លូវទឹកនោះខ្លឹមសារនៃខោអាវគ្រប់យ៉ាងទាំងអស់ត្រង់ការពារក្តៅកម្ដៅថ្ងៃការពារត្រជាក់ល្ងាការពារមុខកុំឲ្យខាងការពាររបោងរុយកុំឲ្យទុំការពារពារតូចនិងពួនធំតាមធម្មតាសោះអត់ស្អាតនោះទៅហើយនឹងបិទបាំងនៅវត្ថុមិនតាប៉ុណ្ណឹងអត់គិតពិចារណាមើលទៅឃើញហ្នឹងហើយអត់មានស្អីគួរអស្ចារ្យទេបានតែបិទបាំងរបស់មិនស្អាតប៉ុណ្ណឹងហើយមិនទៅស្មាត់ប៉ុណ្ណឹង និយាយអំពីអាហារពុទ្ធដែលយើងបរិភោគទៅនឹងតាមមានប្រយោជន៍អីខ្លះ បើទឹកជាមហោនឹង1មុខដី2មុខដី5មុខដី10មុខដី100មុខដីចេញទៅហាងមួយទៅហាងមួយនឹងទៀតថាវាតាមមានប្រយោជន៍ប៉ុណ្ណាវាល្អត្រឹមតែមួយទេតែការពិតនោះអាហារបែបណាក៏ដោយដែលយើងលើកចូលទៅនេះវាចូលក្នុងមាត់ចូលក្នុងមាត់កាត់ក្នុងកតាជាទៅជាប់ឈាមជើងស្មីខ្លះជាប់ខ្លះខ្លះរំដំបានទៅតាមគុណខចុះទៅហើយទៅតាមគុណខបច្ច័យយើងមានក្រុមខ្លះបាត់បញ្ហាខ្លះនឹងហាចឹងទៅបំបាញ់រត់ទៅចឹងទៅនៅក្នុងកាពះទៅចែនៅក្នុងកតុបតែមួយបឡកកោទៅនៅនឹងប្រហែលទៅនៅនឹងមទូទៅនៅនឹងសាទៅនៅនឹងត្រៃទៅនៅនឹងបង្អែមទៅនៅនឹងចង្អាទៅនៅនឹងទាំងអស់នៅនឹងទាំងអស់ពីនៅខាងក្រៅផ្សេងមានល្អមួយណាស់ប្រយ័ត្នប៉ុន្តែចូលខាងក្នុងគឺអត់មានបញ្ហាអីប្លែកទេដល់មហាបញ្ញាដែលចូលទៅក្នុងពួកយើងទាំងអស់ចំណែកទី1ក្រុមព្រីងទាំងឡាយបានទៅទាំងឡាយឈាមទាំងឡាយដែលផុតក្នុងកាពះក្នុងកាយើងឡើងមកពីជុំទីទៅអស់មួយចំណែកព្រមជាតិបានចែកបាយបង្វិលឲ្យរលាយរលេះទៅតយកទៅចិញ្ចឹមដុំសាច់ជាតាតបស្រស់ចិញ្ចឹមដុំសាច់ចិញ្ចឹមឆ្អឹងពោះឆ្អឹងចិញ្ចឹមសរីរៈដែលជាតាតបស្រស់ចិញ្ចឹមបែកព្រួយមួយចំណែកសាកសាកទៅខាងលមួកមួយចំណែកទឹកទឹកទៅខាងទឹកនោមមកមួយចំណែកជាតាមភ្នែកហើយអាចភ្នែកជាតាមពជាហើយអាចពជាជាតាមចំណោះហើយកបោជាតាមមាត់ទឹកមាត់ជាតាមកាយវាហូរលហាមពេញទាំងអស់នេះធម្មអាហារដែលយើងទៅនេះមានន័យត្រឹមប៉ុណ្្នឹងឯងបើគិតជា5មុខ20មុខ30មុខយ៉ាងណាក៏ដោយអញ្ចឹងបុគ្គលគាត់ទៅកាត់ចាក់គ្នាត្រឹមទីល្អមួយទេត្រឹមការលក់ចាក់បិទបាំងតការស្អីល្អមួយទេវាអត់ល្អមួយផងវាអត់មានន័យអីផងនេះយ៉ាងគឺទឹកទេរបស់ឧបឋានរបស់យើងអស់ចេះសំដែងកម្មមកទៅឡើងយើងចំណេះទាំងអស់តែប្រយោជន៍ត្រឹមណាសូមទៅផ្ទះស្លឹកក្តីផ្ទះក្បួនក្តីផ្ទះដមួយជាន់ពីរជាន់ក្តីមានន័យត្រឹមណាត្រឹមតែការល្អមួយនៅរូបតាមខាងល្អមួយផ្នែកនៅរូបខាងក្រៅទេតែលទ្ធផលដូចជាផ្ទះបែបណាក៏ដោយការជាត្រឹមតែក្តៅត្រឹមតែត្រជាក់នោះរបោមជាតូចជាធំការជាគ្រឿងខ្យល់កម្ដៅថ្ងៃហើយមិនគុំគ្រឿងសំងំនៅជាទឹកធម្មតាដូចចាំតែស្លាប់ប៉ុណ្ណឹងឯងមានន័យថាចំណែកខាងឆ្នាំនៃសេដ្ឋកិច្ចទាំងឡាយគ្រាន់តែការពារភាពជាតិដែលគឺចាស់ធ្វើបាត់អស់កម្លាំងកម្លាំងបន្តត្រង់នឹងអស់ហើយដូច្នេះគឺបលិនទៅបលុកអត់មួយយ៉ាងណាគឺថ្ងៃអត់មួយប៉ុណ្ណាគឺយុទ្ធគឺគិតរហូតដល់បីមនុស្សយ៉ាងណាក៏គ្មានដើម្បីអីក្រៅត្រឹមតែទិញខោអាវស្លៀកទិញបាយហូបធ្វើផ្ទះនៅនិងតាមផឹកដូចជាដាក់តាដាក់ទៅដែរដាក់តាដាក់ទៅបន្លាយព្រលឹមឡើងជាស្ញាហើយទៅចាក់ទំនុំរៀងរៀងទៀតខ្លះប្រទេសខាងលិចខ្លះប្រទេសខាងកើតខ្លះប្រទេសខាងជើងខាងត្បូងដែលមានខ្សែនឹងរួមហើយនឹងខ្លាដើម្បីចិញ្ចឹមជីវិតបន្តសំស្លាប់យ៉ាងណាតែពួកនៃមនុស្សសត្វទាំងឡាយដូចនេះព្រលឹមឡើងចេញឆ្វេងស្វាយទាំងអស់ខ្លះដើរខ្លះកង់ខ្លះម៉ូតូខ្លះឡានប្រទេសសតៃទាំងអស់ដើម្បីតំណទ្រាំយកមកទុកត្រឹមតែទិញខោអាវស្លៀកត្រឹមតែធ្វើផ្ទះនៅបាយហូបនិងភេសជ្ជៈត្រឹមប៉ុណ្្នឹងឯងនេះមានន័យថានៅសង្សាររបស់នេះរូបរាងកាយនេះទុកទោសច្រើនណាស់កើតឡើងមិនមែនស្រួលមិនមែនតែប៉ុណ្្នឹងទេការបៀតបៀនរបស់ជនដទៃរូបរាងមួយទឹកមួយដែលបានដើម្បីទុកក្រៃលែងទុកទុកយ៉ាងម៉េចបើความនៅនោះជាความនៅប្រកបដោយផលចិត្តរបស់ជនទាំងឡាយដែលជាអ្នកជាសញ្ជៈតែងព្រៃទាំងអាននឹងសេចក្តីស្រឡាញ់ស្នេហាល្អល្អជាមួយគ្នាទៅហើយទៅទុកទោសចំពោះរឿងផលរលាផលពីសម័យណាដែលប្រែប្រួលពេលក្តីប្រែប្រួលសុខភាពខ្លួនយើងក៏ស្អីយើងក៏ប្រែប្រួលឲ្យសុខភាពខ្លួនយើងការលំបាកទៅចិត្តយ៉ាងច្រើនរហូតដល់ប្តីដែលទទួលជាប់ចិត្តនោះត្រូវស្លាប់ក្នុងដំណាក់កាលនៃជីវិតដែលមិនទាន់អស់សេចក្តីសោកសង្រេងអឡោះអាល័យយំស្រែកចំពោះរូបដែលគេបាត់ទៅហើយអ្នកនៅរួមបានត្រឹមតែយំ អ្នកស្លាប់បានត្រឹមតែបច្ច័យទៀតអ្នករស់បានត្រឹមតែយំត្រឹមណាយំត្រឹមអស់សេចក្តីអាល័យក្នុងក្តីត្រឹមប៉ុណ្ណេះអ្នកយំត្រឹមណាយំត្រឹមអស់សេចក្តីអាល័យក្នុងក្តីត្រឹមប៉ុណ្ណេះទៀតថាការយំនេះមានន័យថាម៉េចទឹកភ្នែកដែលហូរទៅមានន័យថាម៉េចការគ្រឿងក្រាំចិត្តនេះមានន័យថាម៉េចបានត្រឹមតែទៅទឹកប្រទេសទៅប្រព្រឹត្តទៅជាធម្មតាថ្ងៃណាឡើងចិត្តទំពាក់ក្នុងរូបនេះតាមបាត់តែទឹកបាត់យំទៅបើមិនតែតែទឹកនឹងមានរហូតដល់ថ្ងៃខ្លះជីវិតរបស់អ្នករស់នេះក្រំគ្រារហូតដល់ថ្ងៃស្លាប់ហើយដល់ស្លាប់ទៅវិញ្ញាណចុះចោលរូបកាយទៅតែកំណត់ផ្សេងផ្សេងផ្សេងប្រពន្ធផ្សេងផ្សេងផ្សេងទៀតថាទៅទឹកដំណាក់យំអស់រយៈកាល20ឆ្នាំនោះមានន័យថាដូច្នេះទឹកទាំងអស់មានន័យត្រឹមតែទឹកប៉ុណ្ណឹងហើយក៏ទឹកទៅនៅក្នុងរូបរាងកាយដោយមិនមានថ្លៃថ្នូរតែបើសិនជាបានប្តីនោះនឹងទទួលជាប់ចិត្តងាកមកកបងងាកមកកបងងាកអោបងាកគឺងាកស្ដីទៀតថាសេចក្តីទឹកប៉ុណ្ណាណាចិត្តយើងស្រឡាញ់ប្តីតែប្តីមិនស្រឡាញ់យើងចិត្តយើងស្រឡាញ់ប្តីតែប្តីត្រូវការទៅប្តីដទៃទៀតអញ្ចឹងទៀតថាអ្នកដែលតើទុកទោសចំពោះជនដែលគេមិនពេញចិត្តដូចជាបុគ្គលយើងអង្គុយយើងចង់បានប្រចាំយកមកធ្វើជាតង់ទៅហើយទៀតថាប្រតិបនឹងប្រចាំគេដើរទឹកអំពីជនណាយើងដើម្បីចង់បានក្នុងតែរទេដូច្នេះប្រតិបប្រចាំមិនបានទទួលស្គាល់នៃការយំតោរបស់ជនដែលប្រការចង់បានទេព្រោះប្រតិបប្រចាំជាធម្មជាតិយកប្រព្រឹត្តទៅលិចហើយនឹងដាក់ទៅធម្មតាយ៉ាងណានឹងបរិបទាំងឡាយដែលគឺបានបែកចេញអំពីខ្លួនហើយមានភរិយាដល់ទៅហើយគឺទៅសបាយទៅទាំងអាជាមួយភរិយាថ្មីទៅរីឯទៅស្រីចំណេះរឹងតាមចំណេះកើតចិត្តស្រឡាញ់គេបានចំទៅក្រំគ្រាចិត្តដោយអត់ប្រយោជន៍គេមិនបានដឹងតែយើងកើតទុកទេតែអត់ជាត្រូវការយ៉ាងណាមួយយើងស្លាប់ឡើងវិញបើសិនជាបរោះមកទៅស្រីវិញហើយត្រូវទៅចម្រះវិញទៀតទៅទៅទៀតដូច្នេះគឺថាការជួបទាំងអស់នេះសូមបីប្តីទៅទីគាត់ខ្ញុំប្រពន្ធទៅទីគាត់ចិត្តកំណត់បានមកត្រឹមទីទឹកវេទនាត្រឹមតែប្តីស្លាប់ដល់ពេលស្លាប់ផុតចប់សូមបីប្តីនឹងទៅទីគាត់ចិត្តក៏បានមកត្រឹមតែទឹកវេទនាទៅទៀតអស់វាវត្តស្នំថែមខណ្ឌថែមការងារថែមសង្វល់ថែមទៅបីតតានិងថែមការហាត់លើដើម្បីអីដើម្បីសម្រាប់ពាក់ចរិយាសាមីដើម្បីអាហារទុកជុំចរិយាសាមីដើម្បីផ្ទះដីចរិយាសាមីដើម្បីឆ្នាំផាត់ចរិយាសាមីក្នុងពេលសម័យដែលមានភាពមិនត្រឹមប៉ុណ្ណឹងទេនៅពេលណាស្ត្រីនឹងរាប់បានជាបានជាចិត្តដីប្រពន្ធហើយក៏មានញាស់ល្អឡើយតែទៀតគឺកូនចៅទៀតតាំងមុនទៅមកទៀតចាត់ចិញ្ចឹមថែទាំកូន1កូន2កូន3កូន4មានន័យថាម៉េចនៅក្នុងសម័យដែលខ្លួនទីចិញ្ចឹមខ្លួនកាន់តែចាស់ភ្នែកកាន់តែអស់តែទៀតកាន់តែសង់លើមិនខ្លួនទេភ្នែកនោះដឹងបាក់ដោយគ្រឿងកម្លាំងថតទុពលភាពផាត់ហេអស់កម្លាំងទោះថាមានន័យថាម៉េចទៅរូបនេះខាងសំបំផុតនៃការចាស់នៃការជួយចាស់រូបនេះរូបច្រើនរូបក្នុងភ្នែករូបក្នុងវិជារូបក្នុងចំណោះរូបក្នុងដាបរូបក្នុងកាយរូបក្នុងអ្វីទាំងអស់សុទ្ធតែជារូបទាំងអស់ដល់ពេលថ្ងៃស្លាប់តើអ្នកបានយកអ្វីទៅជាមួយដែរនៅក្នុងថ្ងៃនេះខ្ញុំពុទ្ធករុណាព្រះភិក្ខុសមាធិរិទ្ធិតោប្រគួនគួននៅអាស្រមសមណគួរទូលំថ្មតាំងយូរលើក្នុងភ្នំត្បៃមានជ័យហើយនៅក្នុងថ្ងៃនេះទៀតសោតគឺខ្ញុំកណ្ណាអាត្មាភាពមានពិតិសម្រុះសប្បាយចិត្តរីករាយដល់ក្រៃលែងដែលមានសទ្ធាជ្រះថ្លានៃថ្ងៃនេះឬក៏រយៈពេលចូលព្រះវស្សានេះគឺខ្ញុំកណ្ណាអាត្មាភាពមានមមាញឹកជាមួយនឹងការកាត់តសំឡេងព្រះធម៌របស់ព្រះអង្គគ្រូព្រះធម្មវិបស្សនាគឺទុធម្មោសំបុនធឿនដើម្បីសម្របសម្រួលដល់ការយកទៅចាក់ផ្សាយតាមស្ថានីយ៍វិទ្យុមួយចំនួនដែលពុទ្ធមណ្ឌលវិបស្សនាធរៈនៃព្រះជាណាចក្រកម្ពុជាកំពុងតែធ្វើការផ្សព្វផ្សាយព្រះធម៌របស់ព្រះអង្គគ្រូគឺទុធម្មោសំបុនធឿនអញ្ចឹងខ្ញុំកណ្ណាអាត្មាភាពក៏សម្រេចចិត្តដើម្បីនឹងកាត់តសំឡេងដែលឆនឹងឲ្យជាសំឡេងព្រះធម៌សុទ្ធតែម្ដងកន្លែងណាដែល ដែលដាច់យូរយើងខ្ញុំកណាសមាធិភាពនឹងទាញមកដើម្បីឲ្យចិត្តដើម្បីឲ្យញោមញាតិពុទ្ធបរិស័ទប្រុសស្រីបានស្ដាប់ទៅជួបគ្នាតែម្ដងកុំឲ្យស្ដាប់ទៅកន្លែងខ្លះលោកយាយលោកតាធ្លាប់តាមដានស្ដាប់លើខ្សែឌីសដឹងហើយកន្លែងខ្លះគឺមានស្ដាប់ទៅលត់ឈរយូរចឹងទៅដូចយើងស្មានតែអស់ឌីសអស់ខ្សែចឹងណាតែតាមពិតអត់ទាន់អស់ទេគឺខ្សែអាត់នឹងនៅតែដោយសារថាយើងអត់ទាន់បានកាត់អាកន្លែងខ្សែអាត់ដែលសល់នោះវាស្ដាប់ទៅលន់ឈរចឹងទៅតែតាមពិតខ្សែអាត់នឹងទៅនៅទេអញ្ចឹងខ្ញុំកណាអាត្មាភាពព្រះវិខុសមាធិរកិតាប្រពួតនិងសម្របសម្រួលសំឡេងខ្សែអាត់វីដេអូនេះដើម្បីផ្សព្វផ្សាយព្រះធម៌របស់ព្រះអង្គគ្រូកេតុធម្មសម្បទានឲ្យកាន់តែមានស្ថានភាពឬក៏ស្ថិរភាពនិងឱកាសដ៏យូរអង្វែងពីព្រោះថាព្រះធម៌របស់ព្រះអង្គសម្ដែងមកគឺថាមានទឹកដមដ៏ល្អសំគួរដល់ពុទ្ធបរិស័ទប្រុសស្រីស្ដាប់យកនិងទទួលពិចារណាបានសពគ្រប់បែបយ៉ាងអំពីជីវិតរស់នៅក្នុងសង្គមរបស់យើងគឺលោកឆ្លុះបញ្ចាំងនៅសភាវៈពិតៗបើយើងស្ដាប់ទៅយើងស៊ីជម្រៅជាមួយនឹងសេចក្តីស្ដាប់ហ្នឹងយើងនឹងយល់អំពីទឹកចិត្តដែលព្រះករុណាព្រះគុណម្ចាស់ព្រះអង្គគ្រូកេតុធម្មោព្រះអង្គចង់សម្ដែងអំពីនៃនោះយ៉ាងណាដងបើសិនជាយើងស្ដាប់ហើយពិចារណាអញ្ចឹងខ្ញុំកណាអាត្មាភាពក៏អនុមោទនាជ្រះថ្លាជាមួយនឹងព្រះធម៌របស់ព្រះអង្គគ្រូកេតុធម្មោសំបន្ធឿនហើយសូមឲ្យពុទ្ធបរិស័ទព្រះករុណាព្រះគុណម្ចាស់សូមអនុមោទនាជ្រះថ្លាព្រមគ្នាណាសូមតាំងចិត្តអនុមោទនាព្រះធម៌ទេសនាដែលសម្ដែងដោយព្រះគ្រូធម្មវិបស្សនាកេតុធម្មោសំប៊ុនធឿនដែលព្រះករុណាគុណម្ចាស់និងញាតិញោមពុទ្ធបរិស័ទបានស្ដាប់នៅពេលនេះសូមស្លេះតែត្រឹមនេះសិនសូមព្រះគុណម្ចាស់និងញាតិញោមពុទ្ធបរិស័ទរងចាំតាមដានស្ដាប់នៅថ្ងៃស្អែកទៀតតាមពេលវេលានិងម៉ោងដដែល។